បាទជម្រាបសួរប្រិយមិត្តទាំងអស់បានមកដល់ទួលមួយដែលជាទួលសំណត់ចិត្តរបស់ខ្ញុំបាទតែម្ដងគឺនៅផ្លូវទៅដាក់ដាំហើយអ្វីដែលសំខាន់នោះគឺទួលនេះគឺធ្វើឲ្យយើងមើលឃើញទឹកភាពថ្ងៃលិចដែលនៅពីក្រោយខ្ញុំហ្នឹងគឺមើលឃើញល្វឹងល្វើយឃើញទាំងភ្នំឃើញទាំងព្រៃឈើឃើញទាំងថ្ងៃលិចពេញតែម្ដងគោលបំណងក្នុងការធ្វើឃ្លីបនេះគឺខ្ញុំចង់ចែករំលែកបទពិសោធន៍បន្តិចបន្តួចក្នុងការថតហើយខ្ញុំបាទកាន់នឹងដៃនេះគឺកាមេរ៉ា Sony A7R2 ហើយខ្ញុំកាន់ lens 70-200 អ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ថាហេតុអីបាទខ្ញុំកាន់ lens zoom ដើម្បីថតថ្ងៃលិចជាក់ស្ដែងបើសិនជាយើងថតថ្ងៃលិចយើងចង់បានព្រះអាទិត្យឲ្យធំបើចង់បានព្រះអាទិត្យឲ្យធំយើងត្រូវប្រើ lens zoom ឲ្យបានឆ្ងាយហើយយើងបានឃើញព្រះអាទិត្យធំហើយទិដ្ឋភាពវាមើលទៅខុសប្លែកដូចគ្នាក្រៅពីប្រើកាមេរ៉ាថតយើងត្រូវប្រើ app ក្នុង iPhone យើងប្រើ weather app ដើម្បីមើលម៉ោងថ្ងៃលិចហើយនិងអាកាសធាតុចំពោះថាការមើលថ្ងៃលិចហ្នឹងទី1គឺវាតម្រូវឲ្យមេឃហ្នឹងស្រឡះល្អបូកផ្សំជាមួយនឹងធម្មជាតិនៅតំបន់តំបន់ដែរតែឥឡូវនេះពួកយើងនៅខេត្តមណ្ឌលគិរីដែលគេថាគេល្បីថាខេត្តហ្នឹងគឺមានថ្ងៃលិចស្អាតមែនទែនដូចយើងមើលឃើញខ្លួនឯងតែម្ដងខ្ញុំមិនបាច់និយាយច្រើនទេហើយក្នុងការថតថ្ងៃលិចហ្នឹងផងដែរមិនមែនយើងទៅថតតែពេលថ្ងៃកំពុងតែលិចនោះទេគឺយើងត្រូវតែថតចាំយ៉ាងណារហូតដល់មេឃងងឹតបានយើងថតទៅវាឃើញគ្រប់ជ្រុងជ្រោយព្រោះថាពេលដែលថ្ងៃកំពុងតែលិចហ្នឹងគឺវាមានភាសាបច្ចេកទេសខាងថតរូបគេហៅថា golden hour ហ្នឹងគឺយើងមើលឃើញទេសភាពរៀងពណ៌មាសបន្ទាប់មកបានវាទៅជា blue hour បានន័យថាយើងថតទៅឃើញទិដ្ឋភាពរៀងពណ៌ខៀវលាយជាមួយនឹងក្រហមលឿងបៃតងអីចឹងទៅអាហ្នឹងក្នុងការមើលម៉ោងហ្នឹងគឺយើងប្រើ app ដូចគ្នាយើងប្រើបបិសោតផងប្រើកម្មវិធីជំនួយផងហើយក្នុងការតិចនិចថតថតថ្ងៃលិចហ្នឹងវាជាក់ស្ដែងបើសិនជាបងប្អូនអត់ចេះថតបងប្អូនអាចប្រើអូតូបានចំពោះកាមេរ៉ាទូទៅតែសម្រាប់ខ្ញុំផ្ទាល់ខ្ញុំប្រើ manual manual ហ្នឹងគឺខ្ញុំអាចវាស់ពន្លឺបានតាមចិត្តខ្លួនឯងដោយសារកាមេរ៉ាផងខ្ញុំ Sony ហ្នឹងគឺវាប្រើស្រួលក្នុងការថត background ខាងក្រោមអា foreground វាហ្នឹងឲ្យរៀងល្ងឹតរួចខ្ញុំអាចទាញក្នុងកាមេរ៉ារកបានតែសម្រាប់ប្រិមិត្តប្រហែលជាមានការលំបាកខ្លាំងក្នុងការប្រើតិចនិចក្នុងការថតហ្នឹងអញ្ចឹងខ្ញុំនឹងទុកតិចនិចហ្នឹងឲ្យពុះស្ដារក្នុងคลิปក្រោយទៀតក៏ប៉ុន្តែខ្ញុំក៏ចង់ប្រាប់ទស្សនិកជនឲ្យដឹងថាក្នុងការមើលថ្ងៃលិចហ្នឹងគឺយើងត្រូវការប្រើ app ជំនួយក្នុងការមើលកាសធាតុទេសភាពហើយនឹងមើលមេឃដែរហើយយើងត្រូវរើសទីតាំងណាមួយឲ្យច្បាស់លាស់ជាពិសេសទីតាំងខ្ពស់ព្រោះថាយើងមើលថ្ងៃលិចបើមិនដូច្នេះយើងនៅទីបយើងមើលអត់ឃើញលិចស្អាតទេអញ្ចឹងយើងត្រូវនៅចំកន្លែងខ្ពស់ដូចដែលពួកខ្ញុំកំពុងតែឈរហ្នឹងគឺយើងនៅទួលមួយដែលអាចមើលទៅឃើញភ្នំច្រើនតែម្ដងបាទឥឡូវខ្ញុំសូមឆ្លាស់តែប៉ុណ្្នឹងសិនខ្ញុំទៅថតរូបតទៀត